បានចឹងជាដំបូងសូមជម្រាបសួរទៅកាន់បងប្អូនសិស្សានុសិស្សទាំងអស់ដែលកំពុងទៅតាមដានមើលការបង្រៀនរបស់លោកគ្រូចឹងថ្ងៃនេះគឺលោកគ្រូលើកយកលំហាត់មួយទៀតបាទគឺលំហាត់ប្រតិបត្តិនៅលើទំព័រទី106គណិតវិទ្យាថ្នាក់ទី10មកបង្ហាញបងប្អូនក្នុងការសិក្សាបន្តទៀតអញ្ចឹងនៅក្នុងលំហាត់ប្រតិបត្តិនេះគឺបងប្អូនមើលគឺយើងប្រើ discriminant ការប្រើ discriminant នេះគឺយើងដឹងហើយថារូបមន្ត discriminant គឺ b ការ៉េ or delta ស្មើ b ការ៉េ.4 ac ឬ delta prime ស្មើ b prime ការ៉េ.ac អញ្ចឹងចំពោះ delta prime ដោយសារកន្លែងនេះគឺយើងមើលឃើញថាវាមានចំនួនតួ b គឺជាចំនួនគូបើជាចំនួនគូបងប្អូនប្រើ delta prime បាទអញ្ចឹងវាងាយស្រួលជាងដើម្បីឲ្យធ្វើឲ្យតួ b របស់យើងគឺវាមានតម្លៃទូចអញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរយកតែម្ដងអញ្ចឹងយើងមើលមកលោកគ្រូប្រើ delta prime បាទអញ្ចឹងគូសេរយក delta prime តែម្ដង delta prime ស្មើ delta prime គឺស្មើ b prime ការ៉េបាទអញ្ចឹងមក b prime ការ៉េ .ac គឺ .ac តែម្ដងបាទអញ្ចឹង b prime ការ៉េ .ac នេះដោយអញ្ចឹងលោកគ្រូបញ្ជាក់បន្តិចដោយបាទកន្លែងនេះគឺលោកគ្រូទាញយកតម្លៃ ABC សិនតម្លៃ A ស្មើ B ស្មើហើយនឹង C ស្មើសិនសួរថាតើតម្លៃ A របស់យើងគឺស្មើនឹងប៉ុន្មានតម្លៃ A ពីព្រោះសមីការរបស់យើងគឺ AX ការ៉េ + BX + C ស្មើ0តាមរូបមន្តអញ្ចឹងតម្លៃ A គឺវានៅត្រង់ចំណុចនេះគឺ A របស់យើងគឺស្មើ1បាទអញ្ចឹង A ស្មើ1ចុះ Bនេះ b របស់យើងគឺនៅត្រង់ចំណុចនេះគឺ b ស្មើ -10 បាទអញ្ចឹង b គឺស្មើ -10 ចុះ c បាទ c គឺ21នេះគឺ21បាទតោះអញ្ចឹងបងប្អូនមើលបន្តទៀតមកហើយបងប្អូនត្រូវដឹងថាលោកគ្រូយក b prime ការ៉េនេះ b មកជួសត្រង់កន្លែង b prime ការ៉េនេះបាទអញ្ចឹងបងប្អូនមើលមកកន្លែងនេះសិនមក b តម្លៃ b របស់យើងគឺស្មើ -10 ចុះបើ b prime មានន័យថា10នេះគឺយើងចែកនឹង2មានន័យថាម៉េចគូបញ្ជាក់កន្លែងនេះបន្តិច b prime b prime គឺបើន័យថា10យើងគឺចែកនឹង2គឺស្មើនឹង5ទេបាទអញ្ចឹងបើន័យថាយើងលើកគឺលើក5ការ៉េទេអញ្ចឹងកន្លែងនេះគឺយើងបាន5លើកជាការ៉េបាទបើវាជាប់សញ្ញាដកនេះជាប់សញ្ញាដកគឺបងៗទៅដាក់សញ្ញាដកឲ្យគេដែរនេះដក5លើកជាការ៉េហើយបន្ទាប់មកទៀតដកនឹង a ដកនឹង a a យើងហ្មង a 1អញ្ចឹងដក1យើងគុណជាមួយហ្មង C យើងគឺ21នេះគឺយើងគុណជាមួយនឹង21មកបាទនេះគឺបានប៉ុណ្ណឹងហើយបន្តមកទៀតស្មើឥឡូវបងប្អូនមើលបន្តមកទៀតមកនេះឥឡូវបងប្អូនមើលកន្លែងនេះទៀតមកគឺស្មើនឹង25ការ៉េដក25ការ៉េគឺស្មើនឹង25បាទដក1គុណនឹង21គឺបានដក21កន្លែងនេះគឺបានដក21អញ្ចឹងបងប្អូនយក25ដក21អញ្ចឹងវានៅសល់4បាទកន្លែងនេះសល់4បើ4គឺបានន័យថាវាធំជាង0ឬបើ4ធំជាង0មានន័យថា delta របស់យើងគឺធំជាង0បើ delta ធំជាង0សមីការមានឫស2ផ្សេងគ្នាបាទអញ្ចឹងសមីការរបស់យើងគឺមានឫស2ផ្សេងគ្នាគឺ x1 ផ្សេងហើយនឹង x2 ផ្សេងតោះយើងទៅរកx1 ហើយនឹង x2 បាទអញ្ចឹងលោកគ្រូបញ្ជាក់ឫស delta កន្លែងនេះបន្តិចទៀតមកនាំឲ្យឫស delta យើងគឺស្មើនឹងឫស4បាទបាទគឺស្មើឫស4បាទអញ្ចឹងគឺស្មើឫស4កន្លែងនេះគឺគូដាក់4បាទអញ្ចឹង4យើងបញ្ចេញមកគឺបាន2គឺបូកដក2បាទអញ្ចឹងនេះគឺជាឫស delta ទេនេះគឺជាចំនួន delta នេះគឺឫស delta អញ្ចឹងនៅពេលដែលយើងទៅរក x1 ហើយនឹង x2 គឺយើងត្រូវយកឫស delta ហ្នឹងទៅដាក់បាទអញ្ចឹងបងប្អូនមើល x1 កន្លែងនេះគឺយើងបាន x1x1 គឺស្មើដក b បូកឫស delta លើ 2a បាទអញ្ចឹងដក b បូកឫស delta លើ 2a តែ b របស់យើងគឺស្មើប៉ុន្មាន b របស់យើងគឺយើងមិនមែនយក10ទេណាបងប្អូនទៅចាំកន្លែងនេះកាលណាយើងបាន delta b prime អូសំទោសកន្លែងនេះ b prime កាលណា b prime ចឹងមិនន័យថា10ចែកនឹង2គឺយើងយក5នេះទេគឺបានន័យថាវាស្មើនឹងដក5បូកឬ delta របស់យើងគឺ2អញ្ចឹងយើងយកសញ្ញាបូកខាងលើគឺបូក2បូក2ហើយយើងចែកនឹងបាទអញ្ចឹងកន្លែងនេះគឺយើងយក2គុណជាមួយនឹង1កន្លែងនេះគឺយើងយក2គុណជាមួយនឹង1មកពីព្រោះ a របស់យើងគឺស្មើ1អញ្ចឹងលទ្ធផលគឺស្មើ
ដក5បូក2ដក5បូក2គឺនៅសល់ដកដក3ដក3ភាគបែងវាគឺ2គុណនឹង1គឺបាន2អញ្ចឹងលទ្ធផលវាគឺស្មើនឹងដក3លើ2បែបនេះបាទអញ្ចឹងកន្លែងនេះគឺ x1 របស់យើងគឺយើងរកឃើញហើយនេះគឺ x1តោះបងប្អូនទៅមើល x2 បន្តទៀតតោះយើងទៅមើល x2 បាទអញ្ចឹងបងប្អូនមកមើល x2 ទាំងអស់គ្នា x2 គឺស្មើដក b ដូចគ្នាដក b ព្រីមដកម្ដងយើងយកខាងសញ្ញាដកគឺដក b ដកឬ delta លើ2សំទោសលើបាទអញ្ចឹងលោកគ្រូសូមកែបន្តិចកន្លែងនេះគឺមិនមែនលើ 2a ទេបាទសំទោសគឺលើ a ទេបាទអញ្ចឹងគ្រូច្រឡំជាមួយនឹង delta អត់ព្រីមអញ្ចឹងគ្រូដាក់ព្រីមកន្លែងនេះកុំឲ្យច្រឡំអញ្ចឹងបណ្ដៃកន្លែងនេះគឺលើ a ទេណាអញ្ចឹងលោកគ្រូលុបអា2នេះចោល 2a គឺរូប2នឹងចោលបាទអញ្ចឹងគឺចម្លើយរបស់វាគឺស្មើនឹងដក13នេះនេះគឺចម្លើយវាគឺស្មើដក3អញ្ចឹងបណ្ដៃថា x1 របស់យើងគឺស្មើដក3ទេអញ្ចឹងអាមុនមិញគឺលោកគ្រូច្រឡំសំទោសទៅកាន់បងប្អូនសិស្សានុសិស្សដែលកំពុងតែតាមដានហ្នឹងអញ្ចឹងការច្រឡំរបស់លោកគ្រូច្រឡំថាវាគឺជា data ទេតាមពិត data ព្រីមទេបើ data ព្រីម b ព្រីមគឺយើងទៅចែកវាជាមួយនឹង a បាទអញ្ចឹងយើងមកមើល x2 បន្តទៀតបាទ x2 គឺដក b ព្រីមដក delta ព្រីមដកឬ data ព្រីមមកលើ a បាទលើ a បាទអញ្ចឹងកន្លែងនេះគឺលើ a ធម្មតាអញ្ចឹងស្មើមកបងប្អូនដាក់សញ្ញាស្មើមក c ដូចគ្នាមកកន្លែងនេះអញ្ចឹងកន្លែងនេះគឺប្អូនដាក់ដកមកគឺដក5ហើយដកនឹង2ទៀតមកហើយចែកជាមួយតម្លៃ a តម្លៃ a របស់យើងគឺស្មើនឹង1អញ្ចឹងយើងចែកមួយដក1អូសំទោសយើងគឺចែកមួយនឹង1បាទអញ្ចឹងគឺយើងចែកនឹង1បែបនេះបាទតាមពិតយើងមិនគួរចែកទេដោយសារអញ្ចឹងលោកគ្រូដាក់បង្ហាញព្រោះតម្លៃ a របស់យើងគឺស្មើ1អញ្ចឹងលោកគ្រូដាក់1ដក5ដក2គឺដក7ដក7ចែកជាមួយនឹង1គឺលទ្ធផលគឺស្មើដក7ធម្មតាហេដក7បាទអញ្ចឹងចម្លើយរបស់យើងគឺយើងត្រូវបានរកឃើញហើយគឺ x1 របស់យើងគឺស្មើដក3 x2 គឺស្មើដក7តោះអញ្ចឹងយើងដាក់ចម្លើយតិចមកដូចនេះបាទអញ្ចឹងដូចនេះ x1 ស្មើដក3 x2 ស្មើដក7ជាចម្លើយបាទចឹងបងប្អូនធ្វើការគូសគុំមានតិចមកបាទហ្នឹងគឺចម្លើយអញ្ចឹងមុននឹងមកចប់គឺសូមបងប្អូនយកលំហាត់មួយទៅអនុវត្តអញ្ចឹងលោកគ្រូដាក់លំហាត់មួយទៅឲ្យបងប្អូនក្នុងការធ្វើបន្តទៀតតោះបងប្អូនទៅមើលលំហាត់ទាំងអស់គ្នាបាទអញ្ចឹងលំហាត់គឺលោកគ្រូដាក់មួយគឺដក y ការ៉េការ៉េដក y ការ៉េការ៉េដក6 y ការ៉េបូក10ស្មើ0បាទអញ្ចឹងនេះគឺជាលំហាត់ដែលលោកគ្រូដាក់ទៅឲ្យបងប្អូនក្នុងការអនុវត្តបន្តទៀតបាទអញ្ចឹងលំហាត់របស់លោកគ្រូដែលបានបង្ហាញទៅកាន់បងប្អូននៅពេលនេះគឺលោកគ្រូសូមបញ្ចប់តែប៉ុណ្្នឹងទេអរគុណដល់ការតាមដានរបស់បងប្អូនសិស្សានុសិស្សដែលកំពុងតាមដានមើលការបង្រៀនរបស់លោកគ្រូតាំងពីដើមដល់ចប់បើសិនជាបងប្អូនអត់យល់ទេសូមបងប្អូនជួយខមមិននៅខាងក្រោមវីដេអូរបស់លោកគ្រូលោកគ្រូនឹងធ្វើការពន្យល់ទៅកាន់បងប្អូននៅលំហាត់ក្រោយទៀតបាទអញ្ចឹងជាចុងក្រោយសូមបងប្អូនកុំភ្លេចជួយ like ជួយ share ហើយនឹងជួយ subscribe នៅ channel Mat BBN ឬក៏ចុចជាវដើម្បីបងប្អូនទទួលបានមេរៀនថ្មីថ្មីបន្តទៀតពីលោកគ្រូបាទអញ្ចឹងជាចុងក្រោយលោកគ្រូសូមអរគុណសូមជម្រាបលា បាទអញ្ចឹងជាដំបូងសូមជម្រាបសួរទៅកាន់បងប្អូនសិស្សានុសិស្សជាបន្តទៀតបាទថ្ងៃនេះគឺលោកគ្រូលើកយកលំហាត់គណិតវិទ្យាប្រតិបត្តិបាទទំព័រទី10ថ្នាក់ទី10អូសំទោសបាទទំព័រទី106ថ្នាក់ទី10បាទអញ្ចឹងនៅក្នុងលំហាត់ប្រតិបត្តិការប្រើ discriminant ដើម្បីដោះស្រាយសមីការ degree ទី2របស់យើងអញ្ចឹងយើងមើលសមីការ degree ទី2របស់យើងគឺបងប្អូនមើលមកត្រង់ចំណុចនេះបាទអញ្ចឹងយើងមានសមីការ 2y ការ៉េការ៉េបូក 12y ការ៉េបូក 19 ស្មើ0អញ្ចឹងសមីការនេះគឺជាសមីការបាទដែលយើងយកវាមកដោះស្រាយដោយប្រើរូបមន្ត discriminant អញ្ចឹងទី1ដោយសារកន្លែងនេះគឺបងប្អូនមើលមកត្រង់ចំណុចនេះលេខត្រង់ចំណុចនេះគឺជាលេខគូបើលេខគូអញ្ចឹងបងប្អូនអាចដោះស្រាយវាតាម data prime បានអញ្ចឹងបងប្អូនអាចយកវាទៅដោះស្រាយតាម delta prime បានអញ្ចឹងយើងមើលតាម delta prime អញ្ចឹងលោកគ្រូទៅរកតាម delta prime ឬក៏បង្ហាញទៅកាន់បងប្អូនតាម delta prime អញ្ច
ចឹងបងប្អូនមើលមកត្រង់ចំណុចនេះគឺយើងបានដេតាព្រីមយើងដេតាព្រីមគឺស្មើ b ព្រីមការ៉េ b ព្រីមការ៉េដល់ ac អញ្ចឹងយើងដល់ ac ចេញមកកន្លែងនេះគឺយើងយកមកដោះស្រាយតាមដេតាព្រីមអញ្ចឹងដោយអញ្ចឹងលោកគ្រូចង់បញ្ជាក់ទៅលើតម្លៃ a ដោយបានដោយ a របស់យើងអញ្ចឹងកន្លែងនេះគឺលោកគ្រូបញ្ជាក់ទៅលើតម្លៃ a ហើយនឹងតម្លៃ b a ស្មើ b ស្មើ c ស្មើអញ្ចឹងកន្លែងនេះគឺលោកគ្រូចង់បង្ហាញទៅលើមេគុណរបស់ a b ហើយនឹង c យើងមើលមកត្រង់ចំណុចនេះអញ្ចឹងត្រង់ចំណុចនេះគឺសមីការខរបស់យើងគឺ 2e ការ៉េការ៉េ + 12e ការ៉េ + 19ស្មើ0អញ្ចឹងតម្លៃ a របស់យើងគឺនៅត្រង់ចំណុចនេះនេះគឺជាតម្លៃ a អញ្ចឹងបើន័យថាតម្លៃ a របស់យើងគឺស្មើ2អញ្ចឹងបងប្អូនដាក់កន្លែងនេះគឺតម្លៃ a របស់យើងគឺស្មើ2ហើយតម្លៃ b បន្ទាប់មកគឺតម្លៃ b b របស់យើងគឺស្មើ12បើ b របស់យើងស្មើ12បងប្អូនដាក់កន្លែងនេះគឺ12ចុះតម្លៃ c នេះតម្លៃ c ស្មើនឹងប៉ុន្មានបាទអញ្ចឹងតម្លៃ c របស់យើងគឺបងប្អូនមកមើលត្រង់កតុយនេះនេះបាទគឺស្មើ19អញ្ចឹងតម្លៃ C របស់យើងគឺស្មើ19ប៉ុន្តែបងប្អូនមកមើលត្រង់ចំណុចនេះមួយទៀតលោកគ្រូចង់បង្ហាញពីព្រោះវា B prime បើ B prime លើកជាការ៉េអញ្ចឹងបន័យថាតម្លៃ B នេះគឺត្រូវចែកនឹង2អញ្ចឹងបើតម្លៃ B ចែកនឹង2 12នេះគឺយើងត្រូវចែកនឹង2បើ12ចែកនឹង2វាស្មើ6អញ្ចឹងកន្លែងនេះគឺ12ចែកនឹង2គឺស្មើនឹង6បាទអញ្ចឹងបងប្អូនយល់កន្លែងហ្នឹងបន្ទាប់មកទៀតនៅពេលដែលត្រង់ចំណុចនេះ b prime ការ៉េគឺប្អូនត្រូវយក6នេះលើកជាការ៉េមិនមែនយក12លើកជាការ៉េនឹងទេគឺប្អូនត្រូវយក6លើកជាការ៉េអញ្ចឹងកន្លែងនេះគឺលោកគ្រូយកមកសរសេរបានស្មើ6លើកជាការ៉េកន្លែងនេះគឺ6លើកជាការ៉េរួចដកនឹង ac មានន័យថាដកនឹង a គុណនឹង c តម្លៃ a របស់យើងគឺស្មើនឹង2ហើយតម្លៃ c គឺស្មើនឹង19អញ្ចឹងបងប្អូនយក2គុណនឹង19មក2គុណនឹង19បាទអញ្ចឹងនៅពេលដែលបងប្អូនយកមកគុណបែបនេះហើយគឺយើងត្រូវគិតទៅលើ6ការ៉េនេះថាតើ6ការ៉េស្មើនឹងប៉ុន្មានបាទអញ្ចឹងបងប្អូនមើលបន្តទៀតកន្លែងនេះគឺគូដាក់សញ្ញាស្មើមួយទៀតគឺ6ការ៉េ6ការ៉េនេះគឺបងប្អូនត្រូវយក6គុណនឹង6 6 6ដង36អញ្ចឹងកន្លែងនេះគឺស្មើនឹង36បាទដកអញ្ចឹងបងប្អូនយក19មកគុណនឹង2ទៀតមកតើ19គុណនឹង2ស្មើនឹងប៉ុន្មានអញ្ចឹងបងប្អូនយកមកគុណមកបាទអញ្ចឹងកាលណាបងប្អូនយក19មកគុណនឹង2គឺបងប្អូនបានបាទ9 2ដង18បាទគឺយើងបាន38កន្លែងនេះគឺ38បាទអញ្ចឹងបងប្អូនយកធ្វើប្រមាណវិធីដកកន្លែងនេះមក36ដក18ចេញគឺនៅសល់ប៉ុន្មាន36ដក18គឺវានៅសល់ដក2កន្លែងហ្នឹងគឺនៅសល់ដក2អញ្ចឹងបានន័យថា delta prime របស់យើងគឺស្មើដក2ដែលត្រាព្រីមរបស់យើងគឺស្មើដក2ដក2នេះគឺតូចជាង0បាទបើដក2តូចជាង0អញ្ចឹងយើងបាន delta ព្រីមយើងគឺតូចជាង0បងប្អូនទៅចាំថា delta ព្រីមតូចជាង0សមីការមានឫស2បាទគឺជាចំនួន complex ឆ្លាស់បាទបើវាជាសមីការដែលមានឫស2ជាចំនួន complex ឆ្លាស់បងប្អូនត្រូវទៅរកសមីការដែលមានឬ2ជាចំនួន complex ឆ្លាស់នឹងថាតើរូបមន្តរបស់វាស្មើនឹងអ្វីស្មើនឹងប៉ុន្មានបាទអញ្ចឹងចំពោះ delta prime តូចជាង0អញ្ចឹងយើងទៅរក e ការ៉េ1ថាតើ e ការ៉េ1ស្មើនឹងប៉ុន្មានអញ្ចឹងបងប្អូនសរសេរមករូបមន្ត e ការ៉េ1បាទ e ការ៉េ1ស្មើដក b កន្លែងនេះគឺលោកគ្រូសរសេរយកតែម្ដងe ការ៉េ1គឺស្មើនឹងដក b prime បាទអញ្ចឹងដក b prime កន្លែងនេះគឺគូដាក់ដក b prime បូកឬ delta e បាទកន្លែងនេះគឺគូដាក់ឬ delta e លើ a អញ្ចឹងកន្លែងនេះគឺបងប្អូនដាក់រូបមន្តវាគឺលើ a បាទអញ្ចឹងនៅពេលដែលយើងបានបែបនេះហើយបងប្អូនត្រូវជ្រើសរើសយកតម្លៃ a b មកជួសបាទអញ្ចឹងតម្លៃ b របស់យើងគឺ b
12ប៉ុន្តែ B prime របស់យើងគឺស្មើនឹង6កន្លែងនេះគឺស្មើ B B prime ចុះគ្រូដាក់ស្មើ B prime បាទអញ្ចឹងដាក់មកនេះនាំឲ្យ B prime ហ្នឹងគឺ6ស្មើ B prime អញ្ចឹងកន្លែងនេះ B prime របស់យើងស្មើ6អញ្ចឹងយើងយក6មកសរសេរកន្លែងនេះមកដោយសារ B របស់យើងតម្លៃ B របស់យើងជាប់សញ្ញាបូកបើវាជាប់សញ្ញាបូកយើងយកមកដាក់កន្លែងនេះគឺរូបមន្តរបស់វាដកគឺដក6ដក6បូកនឹងឫសដេលតាអញ្ចឹងបានន័យថាបូកនឹងឫស 2e បាទអញ្ចឹងបូកនឹងឫស 2e ហើយយើងចែកវាជាមួយនឹង a ដោយ a របស់យើងគឺស្មើនឹង2នេះ a របស់យើងគឺស្មើនឹង2អញ្ចឹងបងប្អូនយកមកចែកវាជាមួយនឹង2មកបាទអញ្ចឹងបងប្អូនយកមកចែកវាមក2មកគឺបានហើយគឺប៉ុណ្្នឹងឯងអត់មានទៅទៀតទេបាទអញ្ចឹងបានន័យថា e ក្រិច1របស់យើងគឺយើងរកឃើញហើយគឺស្មើនឹងដក6បូកឬ2e លើ2អញ្ចឹងយើងទៅរក e ក្រិច2ម្ដងតោះយើងទៅជួសរក e ក្រិច2បាទអញ្ចឹងលោកគ្រូសរសេរយក e ក្រិច2ហើយ e ក្រិច2ស្មើកន្លែងនេះគឺលោកគ្រូសរសេររូបមន្តនេះប៉ុន្តែដូរសញ្ញាកន្លែងនេះគឺត្រង់សញ្ញាដកម្ដងគឺដក b prime ដកឬ delta e កន្លែងនេះគឺដកឬ delta eហើយយើងទៅចែកវាជាមួយនឹង 2a ធម្មតាសុំទោសបាទចែកជាមួយនឹង a បាទអញ្ចឹងយើងចែកមួយ a ស្មើអញ្ចឹងយើងយកលេខមួយជួសទៀតមកប៉ុន្តែបងប្អូនទៅចាំថាកន្លែងនេះគឺវាដូចទម្រង់នេះដដែលប៉ុន្តែបងប្អូនទៅដូរសញ្ញានេះទៅជាសញ្ញាដកម្ដងអញ្ចឹងកន្លែងនេះគឺដក6ដដែលដក6រួចយើងដកឬ delta e អញ្ចឹង delta e គឺ2 e នេះហើយបន្ទាប់មកទៀតបងប្អូនទៅចែកវាជាមួយនឹង2ធម្មតាបាទនេះនេះគឺជាចម្លើយអញ្ចឹង y ក្រិច1ហើយនឹង x ក្រិច2របស់យើងគឺយើងត្រូវបានរកឃើញហើយបាទអញ្ចឹងបងប្អូនដែលមើលមិនយល់អំពីរបៀបនៃការដោះស្រាយសមីការដឺក្រេទី2មានមួយអញ្ញត្តិបែបនេះគឺបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូរបស់លោកគ្រូប៉ុន្តែបើសិនជាបងប្អូនមានលំហាត់ដែលតាក់ទិនជាមួយនឹងលំហាត់បែបនេះបងប្អូនអាចសួរមកកាន់លោកគ្រូក៏បានដែរចឹងលំហាត់នេះគឺលោកគ្រូដោះស្រាយគឺលោកគ្រូសូមបញ្ចប់ប៉ុណ្ណឹងប៉ុន្តែសូមបងប្អូនយកលំហាត់មួយទៅអនុវត្តពេលដែលបងប្អូនបានមើលរបៀបនៃការបង្រៀនរបស់លោកគ្រូចប់ហើយគឺលោកគ្រូឲ្យលំហាត់មួយទៅកាន់បងប្អូនដើម្បីយកទៅអនុវត្តតោះយើងទៅមើលលំហាត់នឹងទាំងអស់គ្នាបាទអញ្ចឹងយើងមើលលំហាត់អញ្ចឹងលោកគ្រូឲ្យលំហាត់ទី1បាទបាទអញ្ចឹងលំហាត់ទី1គឺលោកគ្រូឲ្យ 3e ការ៉េការ៉េបាទអញ្ចឹងសូមបងប្អូនយកលំហាត់មួយនេះទៅអនុវត្តផងអញ្ចឹងលំហាត់ដែលលោកគ្រូបានបង្ហាញទៅកាន់បងប្អូននៅពេលនេះគឺលោកគ្រូសូមបញ្ចប់តែប៉ុណ្្នឹងទេអរគុណដល់ការតាមដានរបស់បងប្អូនសិស្សានុសិស្សដែលកំពុងតែតាមដានមើលការបង្រៀនរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់បាទសូមបងប្អូនកុំភ្លេចជួយ like និងជួយ subscribe ឬជាវ channel Math BBN ដើម្បីបងប្អូនទទួលបានមេរៀនថ្មីៗបន្តទៀតបាទជាចុងក្រោយលោកគ្រូសូមអរគុណសូមជម្រាបលាបានចឹងជាដំបូងសូមជម្រាបសួរទៅកាន់បងប្អូនសិស្សានុសិស្សទាំងអស់ដែលកំពុងតែតាមដានមើលការបង្រៀនរបស់លោកគ្រូថ្ងៃនេះគឺលោកគ្រូលើកយកលំហាត់ប្រតិបត្តិសមីការដឺក្រេទី2បានសមីការដឺក្រេទី2គឺដែលមានរៀង1លើ 9x ការ៉េបូកដក2លើ 3x បូក1ស្មើ0ប៉ុន្តែនៅក្នុងសមីការរបស់យើងនេះគឺយើងប្រើតាមរូបមន្ត discriminant អញ្ចឹងការប្រើរូបមន្ត discriminant ថាតើយើងត្រូវធ្វើដូចម្តេចឥឡូវបងប្អូនមកមើលត្រង់ចំណុចនេះទាំងអស់គ្នាលោកគ្រូប្រើរូបមន្ត discriminant ដោយសារវាជាលេខប្រភាកគឺលោកគ្រូដាក់រូបមន្តចូលតែម្ដងឥឡូវយើងមើលមកនេះសិនមករូបមន្ត discriminant គឺ delta ស្មើ b ការ៉េដក 4ac អញ្ចឹងកន្លែងនេះគឺយើងដាក់រូបមន្តចូលមកគឺ delta ស្មើ b ការ៉េដក 4ac ដក 4ac អញ្ចឹងបើត្រង់ចំណុចនេះ delta ស្មើ b ការ៉េដក 4ac បែបនេះបងប្អូនត្រូវដឹងពីតម្លៃ a ស្មើប៉ុន្មាន b ប៉ុន្មាន c ប៉ុន្មានអញ្ចឹងកន្លែងនេះគូដាក់ដោយតិចមកដោយបាទតម្លៃរបស់យើងដែលយើងត្រូវរកគឺ a ស្មើ b c
បាទអញ្ចឹងបងប្អូនមើលមកសិនមកតម្លៃ A របស់យើងគឺស្មើនឹង1លើ9នេះ A គឺនៅត្រង់ចំចំណុចនេះគឺ A ស្មើ1លើ9ចុះតម្លៃ B តម្លៃ B របស់យើងគឺស្មើនឹង2លើ3ដក2លើ3អញ្ចឹងកន្លែងនេះគឺដក2លើ3និងតម្លៃ C គឺចុងក្រោយរបស់យើងគឺតម្លៃ C ស្មើនឹង1អញ្ចឹងកន្លែងនេះគឺបងប្អូនដាក់1មកចឹងយើងបានបញ្ជាក់អំពីតម្លៃ A តម្លៃ B តម្លៃ C រួចហើយហើយតម្លៃ A តម្លៃ B តម្លៃ C គឺជាតម្លៃដែលនៅខាងនេះទាំងអស់បន្ទាប់មកទៀតគឺប្អូនត្រូវយកបាទតម្លៃ A មកជួសតម្លៃ A តម្លៃ B ស្មើបាទដក2លើ3មកជួសតម្លៃ B ហើយតម្លៃ C មកជួសកន្លែង C ចឹងដោយសារយើងមើលដេលតារបស់យើងគឺស្មើ B ការ៉េស្មើ b ការ៉េលោកគ្រូដាក់សញ្ញាស្មើ b ការ៉េ b តម្លៃ b របស់យើងគឺដក2លើ3 b គឺដក2លើ3អញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរបានដក2លើ3អញ្ចឹងកន្លែងនេះគឺយើងលើកវាជាការ៉េមកដោយសារ b វាការ៉េបើ b ការ៉េគឺដក2លើ3យើងលើកជាការ៉េបន្ទាប់មកទៀតគឺដកជាមួយនឹង4នេះ4 aa របស់យើងគឺ1លើ9កន្លែងនេះគឺយើងគុណជាមួយនឹង1លើ9រួចយើងគុណជាមួយនឹង c c របស់យើងគឺស្មើនឹង1បាទអញ្ចឹងយើងគុណនឹងតម្លៃ c អញ្ចឹងមកបន្ទាប់មកទៀតអញ្ចឹងបងប្អូនត្រូវធ្វើការគុណវាបញ្ចូលសិនមកចំពោះការ៉េយើងពលៀតវាសិនតោះយើងទៅមើលបន្តទៀតបាទអញ្ចឹងត្រង់ចំណុចនេះគូដាក់សញ្ញាស្មើមួយទៀតបាទដក2លើ3លើជាការ៉េគឺយើងបានបូក4លើ9អញ្ចឹងកន្លែងនេះគូដាក់4លើ9អញ្ចឹង4លើ9ដកនឹងដោយសារអីដោយសារដកគុណនឹងបូកគុណនឹងបូកកន្លែងនេះគឺវាជាប់សញ្ញាដកអញ្ចឹង1គុណនឹង1គឺបាន1 1គុណនឹង4គឺបាន4អញ្ចឹងដក4លើ9កន្លែងនេះគឺដក4លើ9អញ្ចឹងបើដក4លើ9គឺស្មើ0បាទអញ្ចឹងបើន័យថា4លើ9ដក4លើ9គឺស្មើ0បើស្មើ0អញ្ចឹងបើន័យថា delta របស់យើង delta យើងស្មើ0បើ delta ស្មើ0បងប្អូនត្រូវចាំថាគឺឫសរបស់យើងឫសសមីការ degree ទី2របស់យើងគឺ x1 ស្មើនឹង x2 ឬក៏យើងហៅថាឬដុបបាទយើងបានឬដុបគឺ x1 ស្មើនឹង x2 ព្រោះ delta របស់យើងស្មើ0បាទអញ្ចឹងបើ delta របស់យើងស្មើ0សមីការមានឬដុបគឺ x1 ស្មើនឹង x2 អញ្ចឹងលោកគ្រូសរសេរកន្លែងនេះដូចនេះ x1 កន្លែងនេះគឺគ្រូមិនដាក់ដូចនេះគេគ្រូដាក់បាទគេបាន x1 ស្មើនឹង x2 គឺស្មើនឹង b ដក b លើ a កន្លែងនេះគឺដក b លើដោយសារយើងប្រើ delta មិនមែនជា delta prime គឺដក b លើ 2a ធម្មតា 2a បាទអញ្ចឹងបងប្អូនទៅយកលេខមួយជួសមកកន្លែងនេះគឺបងប្អូនយកលេខមួយជួសមកបាទអញ្ចឹងយើងមើលដោយសារតម្លៃ b របស់យើងគឺស្មើនឹងដក2លើ3ដក2លើ3ត្រង់ចំណុចនេះគឺយើងមើលវាជាប់សញ្ញាដកបើវាជាប់សញ្ញាដកគឺដក2លើ3គឺនៅលើណែដកបាទដកគុណនឹងដកសំទុះបាទដកនេះសញ្ញានេះក៏ដកសញ្ញានេះក៏ដកគឺយើងបានបូកមិនមែនជាប់សញ្ញាដកទេគឺបូកបាទអញ្ចឹងបូកជាមួយនឹង3លើអូខុសបាទ2លើ3បាទអញ្ចឹងលោកគ្រូភ្ជាប់បន្តិចទៀតបាទអញ្ចឹងលោកគ្រូបន្ថែមសញ្ញាឲ្យបងប្អូនដឹងដោយសារសញ្ញារបស់វាកន្លែងនេះដកគឺបងប្អូនត្រូវដាក់សញ្ញាដកនេះមកហើយបន្ទាប់មកទៀតយើងត្រូវគុណជាមួយនឹងដក2លើ3កន្លែងនេះគឺដក2លើ3ហើយយើងបិទវាធម្មតាមកហើយបូកអូសំទោសបាទអត់មានបូកទេពីព្រោះ delta របស់យើងស្មើ0ហើយគឺយើងចែកជាមួយនឹង 2a តែម្ដងបាទអញ្ចឹង 2a 2គុណជាមួយនឹង a ដោយ a របស់យើងគឺស្មើ1លើ9អញ្ចឹងយើងគុណជាមួយនឹង1លើ9កន្លែងនេះគឺយើងគុណជាមួយនឹង1លើ9មកបន្ទាប់មកលោកគ្រូដាក់បន្តទៀតស្មើដកគុណនឹងដកគឺបានបូក2លើ3ភាគបាទ2គុណនឹង1គឺបាន2លើ9
ចឹងបងអូនមើលមកត្រង់ចំណុចនេះគឺតន់ហើយបាទចឹងបន្តមកទៀតលោកគ្រូដាក់សញ្ញាស្មើមកខាងក្រោមមួយទៀតដើម្បីឲ្យបងអូនមើលលក្ខខណ្ឌបែបនេះគឺប្រភាកចែកនិងប្រភាកគឺយើងយកប្រភាកទី1ទៅគុណនឹងចម្រាស់ប្រភាកទី2តោះយើងមើលទាំងអស់គ្នាសិនបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូដាក់សញ្ញាស្មើមួយបាទអញ្ចឹងលោកគ្រូយកប្រភាកទី1នេះគឺ2លើ3មកគុណនឹងចម្រាស់ប្រភាកទី2អញ្ចឹងបានន័យថា2លើ3គុណនឹងចម្រាស់អញ្ចឹងយើងបោះ9ឡើងលើ2ចុះក្រោមគុណនឹង9លើ2បាទអញ្ចឹងស្មើអូនអូនមើលមកត្រង់ចំណុចនេះនៅពេលដែលយើងបានបែបនេះគឺ2នេះយើងសម្រួល1 2បានបាទអញ្ចឹងយើងមើលសម្រួល2ហើយនឹង2នេះចោលទៅមានន័យថា2ចែកនឹង2ហ្នឹងគឺបាន1យកមកគុណនឹង9លើ3គឺនៅតែ9លើ3ដដែលអញ្ចឹងកន្លែងនេះនៅពេលយើងសម្រួលបានហើយបងយក9ចែកនឹង3ដែរមក9ចែកនឹង3ដែរមក9ចែកនឹង3គឺបាន3អញ្ចឹងមានន័យថាអា9នេះក៏យើងសម្រួលបានដែរជាមួយនឹង3នេះបាទអញ្ចឹងយើងបានប៉ុន្មានគឺបាន3កន្លែងនេះគឺយើងចែកទៅគឺបាន3បាទនេះចឹងបានន័យថា x1 ស្មើនឹង x2 គឺស្មើ3ហ្នឹង x1 ស្មើនឹង x2 គឺស្មើ3សម័យកាលរបស់យើងគឺយើងត្រូវបានរកឃើញហើយគឺស្មើនឹង3អញ្ចឹងត្រង់ចំណុចនេះគឺយើងដាក់ដូចនេះបន្តិចមកបាទអញ្ចឹងដូចនេះកន្លែងនេះគឺយើងដាក់ដូចនេះ x1 ស្មើ x2 ព្រោះឬដុំ x1 ស្មើ x2 គឺស្មើ3ជាចម្លើយបាទជារឹសនៃសម័យកាជារឹសនៃសម័យកាបាទបាទអញ្ចឹងបងអូនធ្វើការគូហុំវាបន្តិចមកបាទនេះគឺជាចម្លើយដែលយើងបានរកឃើញហើយតោះលំហាត់នេះគឺលោកគ្រូបញ្ចប់ប៉ុណ្ណឹងតែសូមបងអូនយកលំហាត់មួយទៅអនុវត្តតោះបងអូនយកលំហាត់មួយសិនបាទអញ្ចឹងយើងមើលលំហាត់ទាំងអស់គ្នាបាទអញ្ចឹងលោកគ្រូឲ្យ1លើ 2e ការ៉េការ៉េ1លើ 2e ការ៉េការ៉េដ3លើ 2e ការ៉េបូកនឹង1ស្មើនឹង0បាទអញ្ចឹងអានឹងគឺជាលំហាត់ដែលលោកគ្រូដាក់ឲ្យបងប្អូនក្នុងការដោះស្រាយនៅពេលដែលបងប្អូនបានមើលលំហាត់ទៅយល់ហើយគឺបងប្អូនអាចយកលំហាត់នេះទៅដោះស្រាយបានអញ្ចឹងលំហាត់ដែលលោកគ្រូបង្ហាញទៅកាន់បងប្អូននៅពេលនេះគឺលោកគ្រូសូមបញ្ចប់តែប៉ុណ្ណឹងទេអរគុណដល់ការតាមដានរបស់បងប្អូនសិស្សានុសិស្សដែលកំពុងតែតាមដានមើលការបង្រៀនរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់បើសិនជាបងប្អូនអត់យល់ទេសូមបងប្អូនខមមិនសួរលោកគ្រូនៅខាងក្រោមវីដេអូបាទសូមបងប្អូនកុំភ្លេចជួយ like ជួយ share ហើយនិងជួយ subscribe នៅ channel Math BBN របស់លោកគ្រូនេះគឺដើម្បីឲ្យបងប្អូនទទួលបានមេរៀនថ្មីថ្មីបន្តទៀតបាទជាចុងក្រោយលោកគ្រូសូមអរគុណសូមជម្រាបលាបាទអញ្ចឹងជាដំបូងសូមជម្រាបសួរទៅកាន់បងប្អូនសិស្សានុសិស្សជាបន្តទៀតបាទអញ្ចឹងថ្ងៃនេះគឺលោកគ្រូលើកយកលំហាត់ប្រតិបត្តិបាទគណិតវិទ្យាថ្នាក់ទី10ទំព័រទី106បាទលំហាត់អក្សរខូគឺសម័យកាលដឺការ៉េទី2អ៊ីការ៉េការ៉េដក20អ៊ីការ៉េបូក51ស្មើ0ប៉ុន្តែក្នុងការដោះស្រាយសម័យកាលនេះគឺបងប្អូនត្រូវប្រើរូបមន្តមួយគឺរូបមន្ត discriminant អញ្ចឹងក្នុងការប្រើរូបមន្ត discriminant នេះគឺបងប្អូនត្រូវយល់ត្រូវដឹងត្រូវស្គាល់អំពីរូបមន្ត discriminant ហ្នឹងថាតើរូបមន្ត discriminant ហ្នឹងគឺមានរៀងបែបម៉េចចឹងមុនដំបូងគឺលោកគ្រូបង្ហាញប្រាប់បងប្អូនទៅកាន់បងប្អូនថាតើរូបមន្ត discriminant ហ្នឹងគឺយ៉ាងម៉េចអញ្ចឹងបងមើលរូបមន្ត discriminant ទាំងអស់គ្នាដោយសារកន្លែងនេះគឺយើងមានចំនួនតួ B គឺជាចំនួនគូអញ្ចឹងបើជាចំនួនគូលោកគ្រូប្រើ discriminant មែនក៏ប៉ុន្តែលោកគ្រូប្រើតាម delta prime អញ្ចឹងការរកតាម discriminant គឺមាន2គឺយើងរកតាម delta prime ហើយនឹងតាម delta តាម delta prime គឺលុះត្រាតែតម្លៃ b របស់យើងគឺស្មើគឺជាចំនួនគុតគូបាទអញ្ចឹងដោយសារតម្លៃ b របស់យើងគឺជាចំនួនគុតគូលោកគ្រូប្រើ discriminant តោះឥឡូវលោកគ្រូប្រើ discriminant គឺ delta prime បាទ delta prime គឺស្មើនឹង b prime ការ៉េបាទ b prime ការ៉េដកចុះចំពោះ discriminant
ដែល B គឺជាចំនួនគត់គូកន្លែងនេះគឺយើងដកជាមួយតែនឹង AC ទេអត់មានដកជាមួយនឹង 4AC ទេបាទអញ្ចឹងបានប៉ុណ្ណឹងហើយលោកគ្រូបញ្ជាក់តម្លៃ A សិនបាទដោយតម្លៃ A តម្លៃ B ហើយនឹងតម្លៃ C បាទតម្លៃ A យើងគឺបាទសំទោសបាទអញ្ចឹងតម្លៃ A របស់យើង A ត្រង់ E ការ៉េការ៉េនេះគឺមេគុណរបស់ E ការ៉េការ៉េនេះគឺកន្លែងនេះគឺស្មើ1បាទអញ្ចឹងកន្លែងនេះ1គឺបានន័យថា A កន្លែងនេះគឺស្មើ1 B យើងគឺស្មើនឹងប៉ុន្មាននេះតម្លៃ B គឺនៃមេគុណរបស់ E ការ៉េត្រង់ចំនួននេះគឺស្មើនឹងដក20កន្លែងនេះគឺស្មើដក20អញ្ចឹងបានន័យថាតម្លៃ B យើងគឺដក20ចុះតម្លៃ C បងមើលមក C សិនមកបាទតម្លៃ C យើងគឺចុងក្រោយគេគឺបូក51ដោយសារវាជាប់សញ្ញាបូកបងប្អូនដាក់តែ51មកបាទនេះគឺតម្លៃ C តម្លៃ C យើងគឺ51ប៉ុន្តែលោកគ្រូសូមបញ្ជាក់ទៅលើតម្លៃ B នេះបន្តិចដោយសារ B នេះគឺជាចំនួនគត់គូបាទគឺជាចំនួនគូបើ B ជាចំនួនគូចុះ B' ចឹងបើន័យថា20នេះគឺយើងយកវាមកចែកនឹង2បាទបើ20ចែកនឹង2មានន័យថា B' យើងគឺស្មើបាទអញ្ចឹង B' យើងគឺស្មើនឹង20ចែកនឹង2គឺស្មើដក10នេះគឺតម្លៃ B' អញ្ចឹងបងប្អូនមើលមកតម្លៃ B' ស្មើដក10អញ្ចឹងកាលណាយើងបានតម្លៃ B' នេះស្មើដក10ហើយគឺបងប្អូនត្រូវយកដក10នេះមកជួសត្រង់ចំណុចនេះគឺយើងមិនមែនយក20នឹងមកជួសត្រង់ចំណុចនេះទេបាទអញ្ចឹងបងប្អូនត្រូវចាំកន្លែងហ្នឹងកន្លែងនេះគឺស្មើនឹងដក10លើកជាការ៉េអញ្ចឹងបើន័យថា10យើងដក10យើងយកមកជួសកន្លែងនេះមកគឺយើងបានដក10លើកជាការ៉េរួចយើងដកជាមួយនឹងបាទ A គុណនឹង C តម្លៃ A របស់យើងគឺស្មើ1គឺយើងដាក់1មកបាទ1គុណជាមួយនឹង C ហ្មង51អញ្ចឹងបើន័យថាកន្លែងនេះគឺយើងគុណជាមួយនឹង51មកបាទអញ្ចឹងបើន័យថា1នេះគឺយើងត្រូវគុណជាមួយនឹង51ហ្នឹងបន្ទាប់ពីបានប៉ុណ្ណឹងហើយបងអូនត្រូវពន្លាតអានេះនេះពន្លាតដក10លើកជាការ៉េនេះបាទអញ្ចឹងបងប្អូនមើលបន្តទៀតអញ្ចឹងដក10លើកជាការ៉េបើដក10លើកជាការ៉េកន្លែងនេះគឺយើងបានដក10គុណនឹងដក10គឺយើងបានបូក100ពីព្រោះសញ្ញាដកគុណសញ្ញាដកបានបូក10គុណនឹង10គឺបាន100កន្លែងនេះគឺយើងបាន100ដក1គុណនឹង51គឺយើងបានដក51កន្លែងនេះគឺយើងបានដក51អញ្ចឹងយើងដកមកយើងធ្វើការស៊ីសងមក100ដក51គឺនៅសល់49កន្លែងនេះគឺយើងដកទៅគឺបាន49អញ្ចឹងមកន័យថា49របស់យើងគឺធំជាង0បើ49ធំជាង0អញ្ចឹងនាំឲ្យ delta យើងនេះ delta prime របស់យើងគឺបាទធំជាង0បាទអញ្ចឹងបើ delta prime ធំជាង0សមីការគឺមានឫស2គឺជាចំនួនផ្សេងគ្នាបាទឫស2ផ្សេងគ្នា x1 និង x2 អញ្ចឹងបងអូនត្រូវទៅរក x1 និង x2 បន្តទៀតបាទចំពោះ delta ធំជាង0ឬ delta prime ធំជាង0សមីការមានឫស2ផ្សេងគ្នាទី1គឺ x1 ដក b បូកឫស delta សំទោសបាទដក b' បូកឫស delta prime លើ a ចំពោះ x2 គឺដក b បាទសំទោស x2 ស្មើដក b prime ដកឫស delta prime លើ a អញ្ចឹងយើងទៅរក x1 អញ្ចឹងបងប្អូនមកមើលរូបមន្ត x1 x1 យើងគឺស្មើដក b prime បាទដក b prime បូឫស delta prime អញ្ចឹងកន្លែងនេះគឺបូឫស delta prime ចែកនឹង a គឺយើងមិនបានចែកមួយវាមួយពី a ទេគឺយើងចែកវាជាមួយនឹង a បាទអញ្ចឹងយើងចែកវាជាមួយនឹង a មកគឺស្មើអញ្ចឹងបងប្អូនមើលបន្តទៀតត្រង់ចំណុចនេះគឺ b' របស់យើង b' របស់យើងគឺនេះ b' របស់យើងគឺដក10នេះអញ្ចឹងដក10នេះបើដក10ដោយសារសញ្ញាកន្លែងនេះដកសញ្ញាកន្លែងនេះដកទៀតអញ្ចឹងបងប្អូនត្រូវគិតឡើងមិនកន្លែងនេះគឺដាក់សញ្ញាដកធម្មតាមកដកគុណជាមួយនឹងដក10បាទដកគុណជាមួយនឹងដក10ហើយយើងបូកជាមួយនឹងឬ delta prime ឬ delta prime របស់យើងគឺ49កន្លែងនេះគឺឬ49បាទអញ្ចឹងយើងបូកជាមួយនឹងឬ49ហើយយើងចែកជាមួយនឹង a តែ a របស់យើងគឺស្មើ1អញ្ចឹងយើងចែកនឹង1សិនមកបាទអញ្ចឹងយើងចែកនឹង1បែបនេះហើយបន្ទាប់មកទៀតស្មើអញ្ចឹងលោកគ្រូបន្តទៀត
ស្មើដកគុណនឹងដកគឺបូកអញ្ចឹងយើងបានបូក10បូក10អញ្ចឹងគ្រូដាក់មកដោយសារវិចែកនឹង1គឺនៅចំនួនដដែល10 49បញ្ចេញពីរ៉ាឌីកាល់មកបាន7អញ្ចឹងយើងបូកជាមួយនឹង7មកគឺលទ្ធផលវាគឺស្មើ10 5 17បាទអញ្ចឹងបានន័យថា x1 របស់យើងគឺស្មើនឹង17នេះគឺជាចម្លើយ x1 គឺស្មើ17ឥឡូវយើងទៅរក x2 តោះយើងទៅរកមើល x2 ទៀតអញ្ចឹងបងប្អូនមើលមកត្រង់ចំណុចនេះមួយទៀតគឺលោកគ្រូបង្ហាញទៅលើ x2 x2 ស្មើអញ្ចឹងបងប្អូនសរសេររូបមន្តនេះចូលធម្មតាប៉ុន្តែសញ្ញាបូកកន្លែងនេះគឺដូរទៅជាសញ្ញាដកពីព្រោះ x2 គឺសញ្ញាកន្លែងនេះគឺដកម្ដងអញ្ចឹងកន្លែងនេះគឺដក b ព្រីមដកឬ delta ព្រីមលើ a អញ្ចឹងយើងចែកមួយ a ធម្មតាបាទអញ្ចឹងយើងចែកជាមួយនឹង a ធម្មតាមកស្មើបាទស្មើយើងជួសធម្មតានេះជួសប៉ុន្តែលេខនេះគឺយើងសរសេរដដែលដូចគ្នាប៉ុន្តែយើងដូរតែសញ្ញាមួយនេះទៅជាសញ្ញាដកអញ្ចឹងបានន័យថាដកគុណជាមួយនឹងដក10ដកឬ delta គឺឬ49បាទ49បាទលើ1ធម្មតាដូចគ្នាបាទអញ្ចឹងយើងចែកមួយមួយធម្មតាមកគឺស្មើចឹងយើងបានដកគុណនឹងដកគឺបូក10ធម្មតាមកតែសញ្ញាកន្លែងនេះដកបងប្អូនមើលសញ្ញាកន្លែងនេះដកគឺដក7នេះពោះ49បច្ចេកពីរ៉ាឌីកាល់មកបាន7ចឹង10ដក7គឺនៅសល់3បាទចឹងបានន័យថា x x2 បើយើងឃើញ3 x1 បើយើងគឺឃើញ17ចឹង x1 ធំជាង x2 បាទចឹងដូចនេះសមីការរបស់យើងបាទមានចម្លើយហើយបាទអញ្ចឹងកន្លែងនេះគូដាក់ដូចនេះបាទដូចនេះ x1 ស្មើ17 x2 ស្មើ3ជាចម្លើយបាទជាចម្លើយរបស់វាបាទអញ្ចឹងបងប្អូនធ្វើការគូហុំបន្តិចមកបាទនឹងគឺជាចម្លើយលំហាត់លោកគ្រូគឺលោកគ្រូបញ្ចប់ប៉ុណ្ណឹងទេប៉ុន្តែសូមបងប្អូនយកលំហាត់មួយទៅអនុវត្តពេលដែលបងប្អូនមើលលំហាត់នឹងចប់ហើយគឺបងប្អូនអាចធ្វើលំហាត់បន្តទៀតបានតោះយើងយកលំហាត់មួយសិនបាទអញ្ចឹងលំហាត់អញ្ចឹងលោកគ្រូឲ្យលំហាត់លេខ1បាទ1បាទ1គឺលំហាត់នឹងគឺ e ការ៉េការ៉េគូឲ្យ e ការ៉េទៀតហើយ e ការ៉េការ៉េដក12 e ការ៉េដក12 e ការ៉េបូក10ស្មើ0នេះគឺជាលំហាត់ដែលលោកគ្រូឲ្យបងប្អូនក្នុងការដោះស្រាយបន្តទៀតបាទអញ្ចឹងលំហាត់ដែលលោកគ្រូបានបង្ហាញទៅកាន់បងប្អូននៅពេលនេះគឺលោកគ្រូសូមបញ្ចប់តែប៉ុណ្ណឹងទេអរគុណដល់ការតាមដានរបស់បងប្អូនសិស្សានុសិស្សដែលកំពុងតាមដានមើលការបង្រៀនរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់បាទអញ្ចឹងសូមបងប្អូនដែលមិនយល់សូមខមមិននៅខាងក្រោមវីដេអូរបស់លោកគ្រូបាទអញ្ចឹងបងប្អូនទាំងអស់គឺសូមជួយចុចជីវឬ Subscribe ទៅលើ Channel Math BBN ដើម្បីបងប្អូនទទួលបានមេរៀនថ្មីៗបន្តទៀតបាទជាចុងក្រោយលោកគ្រូសូមអរគុណសូមជម្រាបលា